សួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបយើងចូលទៅ join meeting នៅក្នុងកម្មវិធី Google meeting របស់យើងណាចឹងដំបូងឡើយគេនឹងផ្ញើ link មួយចូលមកក្នុង Telegram ឬក៏ Line ឬក៏អីចឹងណាចឹងយើងចូលទៅបើកនៅក្នុងកម្មវិធីហ្នឹងដែល link ហ្នឹងគឺជាអ្នកដែលបង្កើតការប្រជុំហ្នឹងគេនឹងផ្ញើឲ្យសមាជិកដែលមានសិទ្ធិចូលប្រជុំហ្នឹងណាចឹងយើងបើក Telegram ឬក៏ Line យើងហ្នឹងមកទីហោតមកទៀតយើងឃើញមាន link ដែលខ្ញុំបានដាក់នេះនេះចុចលើ link អឺលើតំណភ្ជាប់នេះដើម្បីចូលរួមប្រជុំអញ្ចឹងយើងចុចលើ link ហ្នឹងមកវានឹងកម្មវិធី Google Meet ហ្នឹងឲ្យយើងអញ្ចឹងបន្ទាប់ពីយើងចូលរួមយើងចុចលើអឺ ask ប៊ូតុង to join នេះអញ្ចឹងណាកន្លែងហ្នឹងចុចលើប៊ូតុងនេះមកគឺវានឹងចូលរួមប្រជុំហើយអញ្ចឹងណាអញ្ចឹងកន្លែងនេះយើងអាចដូរឈ្មោះដូរអីយើងបានអញ្ចឹងអឺ report use តមកយើងចុច ask to join ហ្នឹងមកអញ្ចឹងពេលហ្នឹងវានឹងចាប់ផ្ដើមចូលទៅក្នុងការប្រជុំហ្នឹងហើយតមកនៅខាងគេខាងអ្នកដែលរៀបចំប្រជុំគេចុចពាក្យ allow មកពេលនោះយើងអាចចូលរួមប្រជុំបានជាមួយគេណាក្នុងករណីហ្នឹងងាយងាយអញ្ចឹងតាមរយៈទូរស័ព្ទដៃOK អរគុណ។